សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់អាប់ដេតនូវព័ត៌មានមួយទៅលើកំណែទម្រង់ iOS 13របស់ iPhone ដូច្នេះសូមប្រិយមិត្តទាំងអស់គ្នាទៅទស្សនាដូចតទៅទីបំផុត iOS 13អនុញ្ញាតឲ្យយើងប្រើអ៊ីនធឺណិត SIM ទាញយកកម្មវិធីឬហ្គេមដោយមិនកំណត់ទំហំទៀតឡើយកាលពីចុងសប្តាហ៍មុន Apple បានអាប់ដេតទៅលើរាល់ការទាញយកកម្មវិធីឬអាប់ដេតផ្សេងៗពាក់ព័ន្ធជាមួយកម្មវិធីឬហ្គេមចេញពី App Store ជាមួយនឹងការកើនទំហំថ្មីលុតដល់200 MB តែម្ដងមិនមែនបានត្រឹម150 MB ដូចមុនទេសម្រាប់ការប្រើអ៊ីនធឺណិត SIM ក៏ប៉ុន្តែនៅលើ iOS 13ចំនួនចុងក្រោយសម្រាប់ការទាញយកតាមចំនួនកំណត់នេះគឺមិនមានបញ្ហាទៀតឡើយ Apple នឹងជួយដំណឹងប្រមានដល់អ្នកប្រើប្រាស់នៅពេលដែលពួកគេព្យាយាមទាញយកកម្មវិធីទំហំធំប៉ុន្តែលោកអ្នកក៏អាចអនុញ្ញាតឲ្យបដិសេធនឹងបន្តការទាញយកដោយប្រើប្រាស់នៅអ៊ីនធឺណិត SIM បានថែមទៀតចំពោះប្រព័ន្ធប្រតិបត្តិការ iOS 13នៅពេលខាងមុខនេះនឹងគ្រាន់តែបញ្ជាក់ដំណឹងបង្ហាញអំពីទំហំរបស់កម្មវិធីដែលមានទំហំធំធំតែប៉ុណ្ណោះដល់ឡៃអ្នកប្រើប្រាស់នឹងអាចជ្រើសរើសយកការទាញយកតាមរយៈការប្រើអ៊ីនធឺណិត SIM ឬរងចាំនៅពេលដែលត Wi-Fi ភ្ជាប់ក៏បានផងដែរជាឧទាហរណ៍ក្នុងករណីត្រូវការទាញយកហ្គេម PUBG Mobile នៅលើ App Store ដែលមានលើស2GB ឯណោះហើយកំពុងដំណើរការលើ iOS 12ដូច្នេះនៅពេលដែលយើងព្យាយាមទាញយកដំឡើងតាមអ៊ីនធឺណិត SIM ប៉ុន្តែបែរជាមិនអាចទៅវិញដល់ឡែកសម្រាប់ iOS 13គឺលែងជាបញ្ហាទៀតឡើយលក្ខណៈពិសេសថ្មីមួយទៀតគឺអាចឲ្យអ្នកធ្វើការកែតម្រូវតាមរយៈ Settingដោយស្ថិតនៅក្នុងផ្ទាំង iTunes និង App Store ហើយអ្នកនឹងឃើញមានមុខងារថ្មីមួយឈ្មោះ App Download ដែលអាចឲ្យអ្នកជ្រើសរើសយក Always Allow ដើម្បីទាញយកកម្មវិធីដោយប្រើ Internet SIM បានរហូតមិនបាច់សួរឬជ្រើសរើសយក As If Over 200 MB ដើម្បីបញ្ចេញដំណឹងឲ្យដឹងនៅពេលដែលកម្មវិធីមួយនោះមានទំហំធំលើសពី200 MB នឹងសម្រាប់ជ្រើស Always First គឺបង្ហាញដំណឹងទៅឲ្យលោកអ្នកជារៀងរហូតលើរាល់ការទាញយកដោយប្រើ Internet SIM ទោះបីជាកម្មវិធីនោះមានទំហំប៉ុណ្ណាក៏ដោយសរុបសេចក្តីមកការបន្ថែមជូននៅមុខងារថ្មីមួយនេះគឺពិតជាមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់អ្នកប្រើប្រាស់លើ Smartphone ឬ Tablet ដំណើរការដោយប្រព័ន្ធប្រតិបត្តិការ iOS 13គ្រប់ Model ទាំងអស់ដោយសារតែកម្មវិធីឬ Game ភាគច្រើននាពេលបច្ចុប្បន្ននេះហាក់បីដូចជាមានទំហំកាន់តែធំទៅធំទៅនឹងធ្វើឲ្យមនុស្សមួយចំនួនដែលគ្មានប្រព័ន្ធ Wi-Fi ពិបាកក្នុងការទាញយកកម្មវិធីទាំងអស់នោះផងដែរត្រូវបានបញ្ចប់បើមានអ្វីថ្មីខ្ញុំនឹងអាប់ដេតជូនអ្នកទាំងអស់គ្នាសូមបងប្អូនជួយ Subscribe Channel របស់ខ្ញុំបាទសម្រាប់ព័ត៌មានថ្មីជានិច្ចសូមអរគុណ